សូមចុចពីជីវឬពី Subscribe ដើម្បីទទួលបានមេរៀនពីថ្មីៗពីខ្ញុំបាទបន្តទៀតសួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបលោកគ្រូម្ដងទៀតហើយនៅក្នុងម៉ោងសិក្សាគណិតវិទ្យាថ្នាក់ទី3បាទនៅថ្ងៃនេះផងដែរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេបាទលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាគឺពិតជាសុខសប្បាយទាំងអស់គ្នាជាពិសេសនោះលោកគ្រូសូមផ្ដាំឲ្យបងប្អូនទាំងអស់គ្នាត្រូវធ្វើអនាម័យខ្លួនប្រាណដោយលាងដៃជាមួយសាប៊ូឬក៏ទឹកអាល់កុលផងដែរដើម្បីឲ្យបងប្អូនជៀសផុតពីការឆ្លងនៅជំងឺផ្សេងៗសម្រាប់ថ្ងៃនេះផងដែរលោកគ្រូក៏នឹងមកបង្រៀនបងប្អូននៅមេរៀនទី3វិធីបូកបន្តទៀតនៅថ្ងៃមុនយើងរៀនដល់ចំណុចទី1ហើយបងប្អូនបាទគឺចំណុចទី2គឺការបូកចំនួនមានលេខ4ខ្ទង់និង3ខ្ទង់គ្មានត្រាទុកលោកគ្រូក៏បានដាក់ជាលំហាត់ឲ្យបងប្អូនធ្វើផងដែរបាទនៅថ្ងៃនេះលោកគ្រូនឹងមកបង្រៀនបងប្អូននៅចំណុចថ្មីបាទហើយក៏ដូចជាកំណែលំហាត់ផងដែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវត្រៀមបាទសៀវភៅប៊ិចបន្ទាត់ដើម្បីរៀនជាមួយលោកគ្រូផងដែរបាទដូច្នោះយើងចូលទៅដល់កំណែលំហាត់សិនមុននឹងយើងចូលមេរៀនថ្មីបាទនេះគឺជាលំហាត់របស់លោកគ្រូដែលមានចំនួន5ប៉ុន្តែអសង្ហយើងមាននៅ slide ក្រោយបាទកំណែលំហាត់ចូលកណនីប្រមាណវិធីបូកខាងក្រោមកបាទអញ្ចឹងការសរសេរបែបនេះគេហៅថាអ្វីបងប្អូនបាទគេហៅថាប្រមាណវិធីបូកដូច្នោះដើម្បីបូកចំនួនយើងត្រូវតែបូកនៅខ្ទង់ណាមុនបងប្អូនបាទគឺបងប្អូនត្រូវបូកពីខ្ទង់ដែលនៅខាងស្ដាំដៃបាទមុនគឺខ្ទង់រាយមុនមែនទេអញ្ចឹងយើងចាប់ផ្ដើមបូកមកគឺយើងយកលេខ2បូក2នៅខ្ទង់រាយដូចគ្នា2បូក2ស្មើ4បន្ទាប់មកគឺខ្ទង់10 3បូក2ស្មើ5 3បូក1ស្មើ4 1មិនមានអីបូកទេគឺយើងទម្លាក់វាចុះក្រោមគឺស្មើ1ដដែលបន្ទាប់មកគឺយើងទៅបាទដោះស្រាយនៅលំហាត់អក្សរខយើងចាប់ផ្ដើមបូកនៅខ្ទង់រាយមុន4បូក4ស្មើនឹង8បន្ទាប់មក3បូក3ស្មើនឹង6 5បូក1ស្មើនឹង6 2មិនមានអីបូកគឺយើងទម្លាក់វាចុះក្រោមគឺស្មើ2ដដែលកំណែលំហាត់អក្សរគោបាទយើងបូកមក5បូក3ស្មើនឹង8 4បូក3ស្មើនឹង7 3បូក3ស្មើនឹង6 4មិនមានអ្វីបូកគឺយើងទម្លាក់វាចុះក្រោមស្មើ4ដដែលខ2បូក3ស្មើ5 5បូក3គឺស្មើនឹង5 8 5បូក1ស្មើនឹង6 6បូក2ស្មើនឹង5 8 4បូក4ស្មើនឹង5 3 6មិនមានអ្វីបូកគឺយើងទម្លាក់វាចុះបាទលំហាត់កំណែលំហាត់អក្សរទាំង4នេះគឺរួចហើយយើងទៅមើលកំណែលំហាត់ចុងក្រោយងបាទយើងបូកមកគឺយក3បូក4ស្មើនឹង7 7បូក1ស្មើនឹង8 2បូក3ស្មើនឹង5 5បូក3ស្មើនឹង5 8 6បូក2គឺស្មើនឹង5 8 5មិនមានអ្វីបូកទម្លាក់ចុះបាទនេះគឺជាកំណែលំហាត់ទាំង5របស់លោកគ្រូបើបងប្អូនមានកន្លែងណាដែលខុសជួយបងប្អូនកែតាមលោកគ្រូផងដែរបាទដូច្នោះថ្ងៃនេះលោកគ្រូក៏មានជាមេរៀនថ្មីគឺចំណុចថ្មីនៅក្នុងមេរៀនវិធីបូកដដែលគឺចំណុចមេរៀនរងចំណុចទី3ការបូកចំនួនមានលេខ4ខ្ទង់និង4ខ្ទង់គ្មានត្រាទុកបាទចំពោះមេចំណុចនេះដែរគឺវាតាក់ទងនឹងការបូកដដែលប៉ុន្តែយើងផ្លែត្រង់ថានៅក្នុងចំណុចនេះគឺយើងបូកចំនួននឹង4ខ្ទង់ដូចគ្នាមែនទេបាទដូច្នោះលោកគ្រូក៏នឹងមានជាឧទាហរណ៍បងប្អូនផងដែរឧទាហរណ៍កបាទនេះគឺជាចំនួនលេខដែលមានលេខ4ខ្ទង់និងបូកជាមួយនឹង4ខ្ទង់ដូចគ្នាមែនទេគឺក3234បូកជាមួយនឹង1432បាទដូច្នោះនេះហើយគេសរសេរបែបនេះគេហៅថាអ្វីដែរបងប្អូនបាទគេហៅថាល្បះលេខគឺល្បះលេខបូកមែនទេសរសេរបែបនេះតែដើម្បីឲ្យងាយស្រួលគឺយើងធ្វើដំណេកបងប្អូនដើម្បីឲ្យងាយស្រួលក្នុងការដោះស្រាយគឺយើងត្រូវតែសរសេរវាជាប្រមាណវិធីបាទជាលក្ខណៈប្រមាណវិធីគឺយើងសរសេរបែបខាងនេះក3
បាទយើងសរសេរឲ្យត្រូវឲ្យចំកន្លា2 3 4គឺយើងយកលេខតួទី1នេះគឺ3234សរសេរឲ្យចំកន្លាសៀវភៅបន្ទាប់មកយើងបូកជាមួយនឹងលេខតួចំនួនទី2គឺ1432អញ្ចឹងវាមានខ្ទង់ពាន់ដូចគ្នាមែនទេគឺមាន4ខ្ទង់ដូចគ្នាអញ្ចឹងយើងចាប់ផ្ដើមសរសេរត្រង់លេខ3ខ្ទង់ពាន់ដូចគ្នាមក1432បាទបន្ទាប់ពីយើងសរសេរវាចំខ្ទង់ដូចគ្នាហើយតាមខ្ទង់ត្រូវហើយគឺយើងគូបន្ទាត់នេះខាងក្រោមហើយយើងធ្វើការកណនាវាហើយយើងគិតវាមកគឺយើងចាប់ផ្ដើមបូកបាទកាលណាខ្ញុំធ្វើលេខបូកខ្ញុំបូកពីស្ដាំទៅឆ្វេងខ្ទង់រាយដាក់ដោយខ្ទង់រាយខ្ទង់10ដាក់ដោយខ្ទង់10ខ្ទង់100ដាក់ដោយខ្ទង់100ខ្ទង់ពាន់ដាក់ដោយខ្ទង់ពាន់ដូច្នោះយើងចាប់ផ្ដើមបូកនៅខ្ទង់រាយមុនគឺយើងយកលេខ4បូកជាមួយនឹង2ស្មើនឹង6មែនទេ6បន្តមកខ្ទង់10 3 + 3ស្មើនឹង5 6ខ្ទង់100 2 + 4ស្មើនឹង5 6 3បាទអញ្ចឹងយើងខ្ទង់ពាន់ក៏យើងត្រូវបូកដែរព្រោះមានលេខខាងក្រោមដែរគឺ3 + 1គឺស្មើនឹង4បាទចម្លើយរបស់វាគឺរបស់នេះគឺស្មើនឹង4666បាទលោកគ្រូក៏មានជាឧទាហរណ៍អក្សរខផងដែរបាទនេះគឺអក្សរខរបស់យើងគឺជាលំហាត់ដែលមានលេខបូកគ្នា3ដងមែនទេ3តង់អញ្ចឹងវាមិនជាការលំបាកទេគឺយើងឃើញថាតួទី1មានលេខ4ខ្ទង់តួទី2មានលេខ4ខ្ទង់តួទី3គឺមានលេខ3ខ្ទង់ដូច្នោះការបូកចំនួនលេខបែបនេះក៏មិនជាការពិបាកសម្រាប់យើងក្នុងការដោះស្រាយដែរគឺទាមទារឲ្យបងប្អូនសរសេរវាជាប្រមាណនាទីមកហើយយើងបូកធម្មតាមកគឺមានជាការលំបាកទេបាទអញ្ចឹងខយើងសេមក5000តួទី1 5104បាទ1104បូកជាមួយនឹងតួទី2គឺ2000អញ្ចឹងយើងដាក់នៅខ្ទង់ណាបងប្អូនបាទគឺដាក់នៅខ្ទង់ពាន់ដូចគ្នាគឺដាក់នៅក្រោមលេខ5មែនទេលេខ2តមកលេខ3លេខ1លេខ2បាទនេះគឺ2312បូកជាមួយនឹងតួទី3គឺ212អញ្ចឹងវាមានត្រឹមតែ3ខ្ទង់ទេអញ្ចឹងយើងក៏សរសេរវានៅខាងក្រោមខ្ទង់100ដូចគ្នាគឺនៅក្រោមខ្ទង់នេះណាគឺលេខ1និងលេខ3បាទអញ្ចឹងយើងសេក្រោមលេខទាំងពីរហ្នឹងមកគឺលេខ2នៅក្រោមខ្ទង់100ដូចគ្នា1 2បាទយើងសេរួចហើយបាទយើងសេបានត្រឹមត្រូវតាមបាទតាមខ្ទង់វាហើយអញ្ចឹងយើងគូបន្ទាត់មកហើយយើងចាប់ផ្ដើមបូកបាទទៅតាមនិយមន័យរបស់យើងកាលណាខ្ញុំធ្វើលេខបូកយើងបូកពីឆ្វេងទៅស្ដាំខ្ទង់រាយដាក់ដោយខ្ទង់រាយខ្ទង់10ដាក់ដោយខ្ទង់10ខ្ទង់100ដាក់ដោយខ្ទង់100ខ្ទង់ពាន់ដាក់ដោយខ្ទង់ពាន់បាទអញ្ចឹងយើងចាប់ផ្ដើមខ្ទង់រាយមុនគឺ4 + 2ស្មើនឹង6 6 + 2ស្មើនឹង5 8 0 + 1បាទចំនួនបូកគឺ0 + 1ចំនួនណាក៏ដោយគឺវាស្មើនឹងចំនួននោះដដែលគឺ0 + 1គឺស្មើនឹង1 1 + 1គឺស្មើនឹង2បាទ1 + 1គឺស្មើ2 0មិនបាច់បូកក៏បានដែរកូនព្រោះ0អត់មានតម្លៃលេខទេ1 + 1ស្មើ2បន្តមកខ្ទង់100 1 + 3ស្មើ4 4 + 2ស្មើនឹង5 6 5 + 2ស្មើនឹង7បាទចម្លើយរបស់វាគឺលំហាត់អក្សរខនេះគឺ7628បាទនេះគឺជាការរៀននៅចំណុចថ្មីក្នុងការបូកចំនួនមានលេខ4ខ្ទង់និង4ខ្ទង់គ្មានត្រាទុកបាទវាអត់ខុសពីមេរៀនមុនទេគ្រាន់តែថាវាឡើង4ខ្ទង់មែនទេបាទដូច្នោះចូលបងប្អូនយកសៀវភៅហើយសរសេរការឧទាហរណ៍របស់លោកគ្រូនេះបាទឧទាហរណ៍នេះចូលក្នុងសៀវភៅបន្ទាប់មកគឺបងប្អូនត្រូវមានលំហាត់ធ្វើផងដែរបាទនេះគឺជាកលាសភពរបស់យើងបាទលោកគ្រូដាក់ជាលំហាត់ឲ្យបងប្អូនលំហាត់ចូលគណនាវិធីបូកខាងក្រោមប៉ុន្តែនៅថ្ងៃនេះការពីវីដេអូមុនលោកគ្រូក៏បានឲ្យបងប្អូនធ្វើជាលក្ខណៈប្រមាណទីសាច់ប៉ុន្តែសម្រាប់ចំណុចនេះគឺបងប្អូនទាមទារឲ្យបងប្អូនត្រូវសរសេរប្រមាណទីដោយខ្លួនឯងបាទនេះគឺលំហាត់ក3214បូកជាមួយនឹង1234ស្មើនឹងបាទប៉ុន្មានដូច្នោះនេះគឺជាលក្ខណៈបែបនេះគេហៅថាសរសេរជាអ្វីបងប្អូនបាទលក្ខណៈបែបនេះគេហៅថាគេសរសេរជាល្បះ
របស់លេខបូកដូច្នោះដើម្បីបងប្អូនដើម្បីគណនាបានស្រួលគឺបងប្អូនធ្វើយ៉ាងដូចនេះបងប្អូនបាទគឺបងប្អូនត្រូវតែសរសេរជាប្រមាណវិធីបាទនេះគឺជាឧទាហរណ៍របស់លោកគ្រូសរសេរមក3214បូកជាមួយនឹង1234បាទអញ្ចឹងយើងត្រូវសរសេរវាជាប្រមាណវិធីលើក្រោមបែបនេះណាសរសេរវាបញ្ឈរលើគ្នាណាអញ្ចឹងយើងបន្តមកយើងគិតមកថាវាស្មើនឹងចម្លើយប៉ុន្មាននេះគឺជាការណែនាំរបស់លោកគ្រូខ្លះៗឲ្យបងប្អូនសរសេររបៀបសរសេរក្នុងឯងឲ្យបងប្អូនចេះសរសេរក្នុងឯងតើបងប្អូនចេះសរសេរបែបណាសរសេរដល់កម្រិតណាអញ្ចឹងគិតទៅក្នុងឯងណាបងប្អូនខ2335បូកជាមួយនឹង2302ស្មើនឹងបាទប៉ុន្មានដូច្នោះបងប្អូនត្រូវសរសេរចន្លោះសៀវភៅគឺវាផ្សេងចន្លោះកូនលោកមើលគ្រូរាប់ណាពីកមកខយើងចន្លោះប្រហែលកាឡាគឺចន្លោះ1 2 3 4 5មកតមកកាឡាទី6ទើបយើងសរសេរអក្សរខមួយទៀតណាបាទអញ្ចឹងបងប្អូនត្រូវសរសេរចន្លោះកាឡាបានត្រឹមត្រូវណាបាទអញ្ចឹងចន្លោះ6កាឡាបាទអញ្ចឹងមើលលំហាត់បន្តទៀតគឺលំហាត់3ទៀតគឺលំហាត់កខហើយនឹងងបាទជួបបងប្អូនទាំងគ្នាបាទធ្វើលំហាត់នេះឲ្យបានត្រឹមត្រូវណាគឺជាពិសេសគឺបងប្អូនត្រូវតែសរសេរជាលក្ខណៈប្រមាណវិធីឲ្យបានល្អបាទអរគុណច្រើនសម្រាប់ការទស្សនាក្នុងវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយបាទជម្រាបលាបងប្អូន